Ne dinam derim. Dinam hayır. Xong thoát sạch. Tân ông Lạt Thân ơi, mau bên châu. Lấy cái bông té nó những trâu mang cái món này lọp mèo cầm một nó chân lắm xong thọt đi bay nè tí dàn dàn sẽ đây on ê
អូយពីណាគេគូចាំឲ្យហ៎បើចាំធម្មជាតិមើលឲ្យអ៊ំមើលថតតិចមើលមើលអ៊ំមើលថ្មីនេះមើលកុំមិញអើយមកពីម្ពិញភូមិអង្គតាលីហើយឃុំភូមិសក្រុតអូឃុំចង្រុកស្រុកស្រុកកងពិសីខេត្តកំពង់ស្ពឺអត់ខាងអង្គការផងធម្មតាធម្មតាប៉ុនគ្រាន់តែខ្ញុំយកវីដេអូហ្នឹងទៅផុសចែកចាយឲ្យបរទេសមើលចាអត់អីណាអីចាចង់ដឹងពីការរស់នៅរបស់ប្រជាជនយើងហ្នឹងណាចាចាគាត់ឡានណាឈប់